ចាថ្ងៃនេះមានមុខម្ហូបងាយងាយចៀនពងទាជាមួយនឹងឆៃពៅផ្អែមបងប្អូនរូបមន្តពិសេសចាជាបន្តមកទៀតនេះខ្ញុំហាន់ឆៃពៅជាចំណិតទូចទូចសិនដើម្បីវាយកវាទៅរំលេងជាមួយនឹងខ្ទឹមសរបស់យើងណាអានេះធីសាសរបស់ខ្ញុំទេបើមកអ្នកខ្លះគេហាន់ហើយគេហាន់ឆៃពៅផ្អែមហ្នឹងជាចំណិតទូចទូចហើយគេលាយជាមួយនឹងពងទាលាយគ្រឿងយកទៅចៀនហ្មងតែអានេះសម្រាប់ខ្ញុំរូបមន្តខ្ញុំតពីគ្រួសារមកអញ្ចឹងណាចាឥឡូវយើងយកឆៃពៅផ្អែមរបស់យើងហើយនឹងខ្ទឹមសរបស់យើងហ្នឹងបំពងជាមួយនឹងគ្នារៀងឈ្ងុយតិចទៅជាមួយនឹងចាជាមួយនឹងឆៃពៅផ្អែមហ្នឹងបំពងវារៀងឈ្ងុយជាមួយនឹងឆៃពៅទៅយើងដួសវាទៅមួយខាងសិនណាបងប្អូនទុកឲ្យវាត្រជាក់សិនចាំយើងយកទៅលាយជាមួយនឹងពងទារបស់យើងចាពងទារបស់យើងខ្ញុំមានចំនួន3គ្រាប់ពងទាក៏បានពងមាន់ក៏បានដែរបងប្អូនចាមានចំនួន3គ្រាប់ចាឥឡូវនេះខ្ញុំចាក់ឲ្យឆៃពៅផ្អែមដែលខ្ញុំបានលេងជាមួយនឹងខ្ទឹមសហើយចាក់ចូលនៅពងទារបស់យើងរួចហើយយើងផ្សំគ្រឿងប៊ីចេងស្ករស៊ុបខ្នុរហើយនឹងម្រេចទៅយើងដាក់តែល្មមល្មមទៅបានដែរបងប្អូនព្រោះអីឆៃពៅវាមានជាតិប្រៃជាតិផ្អែមស្រាប់អញ្ចឹងណាបងប្អូនចាហើយបន្ទាប់ពីហ្នឹងទៀតមកគឺខ្ញុំឲ្យវាយវាឲ្យបែកឲ្យចូលជាតិចឹងទៅណាបងប្អូនចូលជាតិហើយចាំយើងយកវាទៅចៀនចាវិធីសាស្ត្រនេះងាយងាយទេបងប្អូនហើយលឿនលឿនហើយឆ្ងាញ់ទៀតចឹងណាចាឥឡូវបន្ទាប់ពីហ្នឹងមកទៀតក៏ខ្ញុំដាក់ចៀនណាពងទាដាក់ខ្លាញ់ឲ្យយើងសល់ពីបំពងអើយឆៃពៅផ្អែមរបស់យើងហ្នឹងចាឥឡូវហ្នឹងខ្ញុំដាក់ចៀនហើយអញ្ចឹងចាចៀនត្រឡប់ចៀនតាមមកត្រឡប់ចង់និយាយថាចៀនតាមមកត្រឡប់ទៅគឺឆ្អិនហើយបងប្អូនអត់យូរទេចាឥឡូវនេះឆ្អិនហើយបងប្អូនមកពេញចិត្តវីដេអូវីដេអូខ្ញុំជួយ Subscribe Channel ខ្ញុំម្នាក់មួយផងដើម្បីបានវីដេអូថ្មីថ្មី។